បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុខហេបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡានគៀវីស្តូសេរីឆ្នាំ2001ពណ៌សបាទទៅនឹងកាត់មកដល់ថ្មីៗក្តៅៗបាទពីម្ចាស់ដើមអ្នកប្រាប់តបាទនៅក្នុងរាជធានីភ្នំពេញនេះទេបាទហើយជាមួយនឹងឡានដែលមានប្រាក់លេខបាទភ្នំពេញ 2AB 02 85% បាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងដែលឆ្លាញ់ពេញចិត្តបាទជាមួយនឹងគៀវីស្តូពណ៌សជាប្រភេទឡាននៅសំណុំស៊ីនច្រើនឡាននេះបាទនៅសំណុំស៊ីនច្រើនមែនតើហើយជាមួយនឹងសាច់ដៃទឹកថ្នាំអត់មានខូចខាតឬក៏ស្លេកស្លកចំណុចណាទេបាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងដែលឆ្លាញ់ពេញចិត្តអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានថ្មីធានាជូនឡានស្អាត ជាមួយនឹងឡានចាស់ដើមផ្ទាល់បាទជាមួយនឹងឡានដែលមានឯកសារគ្រប់ឡានអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោដូពណ៌បាទជាមួយនឹងទឹកថ្នាំគឺនៅស្អាតមួយជុំតែម្ដងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងដែលឆ្លាញ់ពេញចិត្តបាទជាមួយនឹងគៀវីស្តូសេរីឆ្នាំ2001មកគ្រឿងនេះអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានថ្មីធានាជូនឡានស្អាតជាមួយនឹងឡានដែលមានឯកសារគ្រប់បាទជាមួយនឹងឡានដែលមានផ្លាកលេខ ប៊ីសូន2 45បាទទឹកថ្នាំពណ៌សប្រាប់ពេញនិយមតែម្ដងហើយជាមួយនឹងឡាននេះគឺម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទសាច់ដៃស្អាតបាទអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោដូពណ៌ទេបាទឥឡូវនេះគឺទៅតែនឹងទិញពីម្ចាស់ដើមអ្នកប្រាប់ផ្ទាល់បាទថ្មីៗក្រៃៗតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងដែលឆ្លាញ់ពេញចិត្តបាទកុំបងអង្យូបាទតាន់ឡាននៅថ្មីនៅស្អាតណាស់បងប្អូនបាទអាចមកមើលន
ាទបងប្អូនផ្លូវ2021ឈីករុចរាល់ច្រាច់តែម្ដងបាទបាទអញ្ចឹងខ្ញុំមកធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅថ្មីនៅស្អាតបាទជាមួយនឹងសាច់ដែកអត់មានបាក់ពុកអត់មានច្រេះជាមួយនឹងអាគុយកម្លាំងភ្លើងខ្លាំងបាទសាច់ដែកក្លុកកលៀតគឺនៅអែមតែម្ដងបាទជាមួយនឹងសាច់ដែកគូក្លុកកលៀតបាទហើយជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះចំណុចណាទេបាទម៉ាស៊ីននេះស្ងាត់បាទជាមួយនឹងការប្រើប្រាស់បាទឆ្នាំ2001នេះគឺប្រើប្រាស់ជាមួយនឹងប្រភេទ Mobin បាទហើយគឺជាប្រភេទប្រព័ន្ធភ្លើងដំណើរការល្អជាងប្រភេទឆ្នាំ2000បាទគឺល្អមែនតើហើយឡាននេះគឺជើងក្រមហើយហាប់ណែនល្អបាទម៉ាស៊ីននេះស្ទុះខ្លាំងហើយពិសេសជាមួយនឹងប្រភេទឡានដែលស៊ីសាំងតិចបាទហើយធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយគឺมันមានបញ្ហាទេបាទឡាននេះគឺបានធ្វើតេស្តបាទធ្វើការសាកល្បងរៀបរាល់ជាស្រេចហើយបាទបងប្អូនណាបាទជាមួយនឹងឡានមួយគ្រឿងនេះក៏ពុកម៉ែបងប្អូនអ៊ំពូមីងបាទយកទៅប្រើតែម្ដងបាទអត់មានប្របាក់ក្នុងការរៀបចំតុបតែងទេបាទបាទអញ្ចឹងខ្ញុំមកធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទបាទខ្ញុំមកមើលខាងក្នុងបន្ថែមទៀតជាប់ទេលេបាទឥឡូវយើងមកមើលផ្នែកខាងក្នុងបាទផ្នែកខាងក្នុងនេះគឺជាប្រភេទមីលីនៀមបាទបងប្អូនណាបាទជាមួយនឹងកៅអីពូកបាននៅថ្មីនៅស្អាតតែម្ដងបាទអត់មានខូចខាតស្លេកស្លោអីទេបាទយើងមើលទៅខាងក្នុងវិញបាទជាមួយនឹងការតុបតែងបាទជាមួយនឹងស្រោមចង្កូតថ្មីបាទជាមួយនឹងសាច់ជ័រតាប់ឡូបាទមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទជាមួយនឹងប្រើម៉ាស៊ីនត្រជាក់បាទជាមួយនឹងគ្រឿងជ័រគឺអត់មានខូចខាតស្លេកស្លោអីទេបាទបងប្អូនណាបាទនៅស្អាតតែម្ដងបាទនៅហាប់ណែននៅល្អមែនតើណាបងប្អូនបាទអត់មានទាស់អត់មានខូចចំណុចណាទេបាទបងប្អូនបាទជាមួយនឹងប្រើម៉ាស៊ីនត្រជាក់បាទមិនញេនៅដំណើរការល្អបាទជាមួយនឹងវ៉ូលីមបិទបើកសិនត្រជាក់បាទជាមួយនឹងជាងទ្វារផ្នែកខាងស្ដាំអីគឺនឹងហាប់ណែនល្អបាទបងប្អូនណាបាទជាងទ្វារបែបផ្នែកខាងស្ដាំហាប់ណែនល្អបាទជាមួយនឹងសំពុកថ្មីបាទសំពុកអីគឺរួចរាល់តែម្ដងបាទជាមួយនឹងឡានមួយគ្រឿងនេះបាទពុកម៉ែបងប្អូនអ៊ំពូមីងអត់មានប្របាក់ក្នុងការរៀបចំតុបតែងទេបាទធានាជូនឡានថ្មីធានាជូនឡានស្អាតជាមួយនឹងឡានដែលមានឯកសារគ្រប់បាទឥឡូវយើងមកមើលផ្នែកខាងក្រោយវិញបាទជាមួយនឹងផ្នែកខាងក្រោយនេះគឺឆ្លាស់ទលាតែម្ដងបាទបងប្អូនបាទជាមួយនឹងសាច់ជ័រអត់ទាន់មានស្លេកស្លោឬក៏បាក់បែកខូចខាតទេបាទ
nơi thơm mây nà sát nà bà chú mùi nâng lan một cái rừng đi bà hay chú mùi nâng stop ấy cứ nơi xin tâm rồi bà chú mùi nâng stop xin bà chú mùi nâng sạch đầy cái lọc liệt ấy cứ nơi em bà sạch đầy cái lọc liệt nơi em bà khá ní cửa đôi kia bà sạch đầy cái lọc liệt ấy cứ nơi em đẹp rồi bà chú mùi nâng xóm buộc một cõi bà sạch tròn trang bà mình sẽ lấy slot mình bạc bè thế bà mình khôi khá thế bà thơm mây mình tên á bà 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 chú mùi nâng bà phết kháng khăn ông khướng tròn ấy cứ chơi mình tên bà lán chơi tâm rồi bà hay nâng tập bầu lấy cứ nâng sát đó mai phôn bà tập bầu lấy cứ nâng sát em rồi bà mà chắc sắp bốc mai mong phôn ông phụ minh đã sẵn lãnh bình chất bà chẳng mùi nâng kia vi sto cho năm bì bọn bì bà tại miền phạm lệ phân ông bình bì bê a bê xôn bì xe bầm bấy lán sát bà chế bà phết lán nâng sẵn nông xin chấn em rồi bà lán đi bà mà sân sẵn ngắt bà ập lệ rốt xuống bà chẳng mùi nâng sạch đáy ọt miền phục ọt miền tre ọt miền cắt tố sẵn ngào đồ bó bà bì xe chẳng mùi nâng đầm lấy cứ xóm rúng bà xâm rạp bốc mai mong phôn ông phụ minh dô tập rạp ra bà nịt đời ca bún rư cô xâm rạp cả đất côn tư xả la tư xa tư tầm ná cầm xa ní cứ nhìn phép ngay xưa tại mà đó mà chẳng mùi nâng kia bì xô ní bà tình nha tham bằng toa chất tê bà chẳng bốc mai mong phôn ông phụ minh đã xả lãnh bình chất tam dạ lệch tu sắp nhóm bát complete ai call xạ xù bán và bẹp bọn cho mùi nâng bọn miền ớt bẹp bọn cho mùi nâng làm toa xâm rạp bốc mai mong bọn ông phụ minh để quan trọ tam bản anh sang cùng YouTube bằng complete chui chất xin nhạc hẳn đấng rưu chất biệt thả chiếu đam mây tờ tôi bán video bị nhóm bát sắp hình mấy chế riêng đọc thay phong này mà xùm ọc ồn